ក្រសួងការបរទេសរុស្ស៊ីនិងអាមេរិកជួបពិភាក្សាតាមទូរសព្ទក្រោយយន្តហោះគ្មានមនុស្សបើករបស់អាមេរិកធ្លាក់ក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់ថារដ្ឋមន្ត្រីការបរទេសរុស្ស៊ីនិងสหរដ្ឋអាមេរិកបានសន្ទនាតាមទូរសព្ទកាលពីថ្ងៃពុធទី15ខែមីនាមួយថ្ងៃបន្ទាប់ពីយន្តហោះគ្មានមនុស្សបើករបស់យោធាអាមេរិកបានធ្លាក់នៅสมុតខ្មៅនៅក្នុងឧបតវៈហេតុដែលទីក្រុងវ៉ាស៊ីនតោនហៅថាមិនមានសវត្ថិភាពនិងមិនប្រុងប្រយ័ត្នទីក្រុងមូស្គូបញ្ជាក់ថា សំណាសម្រាប់ការហៅទូតរស័ព្ទនេះមកពីសហរដ្ឋអាមេរិកប៉ុន្តែมันបានផ្ដល់ព័ត៌មានលម្អិតផ្សេងទៀតនៃការសន្ទនារវាងប្រមុខការទូតរុស្ស៊ីលោកសិជីឆៃគូនិងប្រមុខការទូតអាមេរិកលោកលូយអូស្ទីននោះទេការហៅទូតរស័ព្ទនេះបានធ្វើឡើងបន្ទាប់ពីមន្ត្រីនៅទីក្រុងមូស្គូនិងវ៉ាស៊ីនតោនបានចរប្រកន្ណគ្នាទៅវិញទៅមកនៅក្នុងការទម្លាក់យន្តហោះគ្មានមនុស្សបើងក្លាមមើលយោធារបស់សហរដ្ឋអាមេរិកនៅលើสมុតខ្មៅកាលពីថ្ងៃអង្គារទី14ខែមីនាទំនាក់ទំនងរវាងមន្ត្រី ជនខ្ពស់រុស្ស៊ីនិងអាមេរិក គឺកម្រោមានណាស់ចាប់តាំងពីរុស្ស៊ីបានឈ្លានពានអ៊ុយក្រែនដោយតំណៈតំណងរាវិងភៀកគីតាំងពីបានធ្លាក់ចុះដល់កម្រិតទីបំផុតក្នុងរយៈពេលជីចរើនសតវត្សមកនេះអំឡុងការហៅទូរសាពរបស់លោកសៃគូបានប៉ះប្រាប់លោកអូស៊ីនថាការហោះហៅយុណហោះគ្នាមនុស្សបោករបស់សហរដ្ឋអាមេរិកតាមឆ្នេរសមុទ្រដបនគ្រីមៀគឺជាការបង្កហេតុដែលអាចនាំទៅរកការកើនឡើងនៃភាពតានតឹងនៅក្នុងតំបន់សមុទ្រខ្មៅនេះបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការពីជាតិរុស្ស៊ីបានបង្ហាញ សេចក្តីថ្លែងការណ៍បន្ទាមទៀតថារុស្ស៊ីមិនមានចំណាប់អារម្មណ៍ទៅលើការអភិវឌ្ឍស្ថានភាពបែបនេះទេប៉ុន្តែនឹងមានប្រតិកម្មនៅពេលអនាគតនៅក្នុងសន្និសីទសัมស្រម។តំបន់ក្រីមៀគឺជាឧបទ្វីបមួយនៃទឹកដីអ៊ុយក្រែនដែលទីក្រុងមូស្គូបានបញ្ចុះនៅក្នុងឆ្នាំ2014។លើពីនោះសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសរុស្ស៊ីបានរៀបរាប់ថាប្រទេសទាំងពីរគួរតែធ្វើសកម្មភាពប្រកបដោយការទទួលខុសត្រូវអន្តរប្រិមារួមទាំងការមានខ្សែតំណាក់ទំនងយោធានៅក្នុងវិបត្តិមួយ។ លោកអូស្ទីនបានបដិសេធមិនផ្តល់ព័ត៌មានលម្អិតណាមួយនៃការហៅទូរិស័ព្ទនោះទេរួមទាំងថាតើលោកបានឫគុនការស្ទាក់ចាប់របស់រុស្ស៊ីដែរឬទេប៉ុន្តែលោកបានបញ្ជាក់ជាថ្មីនៅក្នុងសន្និសីទសារព័ត៌មានថាសហរដ្ឋអាមេរិកមានបំណងបន្តការហោះហើតាមច្បាប់អន្តរជាតិអនុញ្ញាតនិងเตรียมទីឲ្យយន្តហោះយោធារុស្ស៊ីធ្វើប្រតិបត្តិការប្រកបដោយសវត្ថិភាពនិងវិជាជីវៈ លោកអូស្ទីនបានបង្ហាញខ្លួននៅចំពោះមុខអ្នកសាព័ត៌មាននៅមន្ទីរបច្ចកោនរួមជាមួយនឹងអ៊ុតដាំសេនីម៉ាក់មេលីប្រធានអគ្គសេនាធិការចម្រុះដែលមានការហៅទូរស័ព្ទបាច់ដដែលជាមួយលោកវ៉ូលេរីហ្គេរ៉េស៊ីម៉ូប្រធានអគ្គសេនាធិការនៃកងកម្លាំងប្រដាប់អាវុធរុស្ស៊ី គូបញ្ជាក់ថាសហរដ្ឋអាមេរិកបានអះអាងថាយុនហោះចម្បាំងរុស្ស៊ីបានបុកនឹងស្លាបចាក់របស់យុនហោះគ្មានមនុស្សបើករបស់ខ្លួនទីក្រុងវ៉ាស៊ីនតោនបានបញ្ជាក់ថាយុនហោះចម្បាំងរុស្ស៊ី SU-27 ចំនួន2គ្រឿងបានអនុវត្តនៅអ្វីដែលយោធាអាមេរិកបានពិពណ៌នាថាជាការស្ទាក់ចាប់ដោយអចេតប្រងប្រយ័ត្នមកលើយុនហោះគ្មានមនុស្សបើកស្ទើបការអាមេរិក ពេលកំពុងតែហោះហើរនៅក្នុងលំហអាកាសអន្តរជាតិទីក្រុងវ៉ាស៊ីនតោនបានឲ្យដឹងថាយន្តហោះចម្បាំងរុស្ស៊ីបានបញ្ចេញប្រេងឥន្ធនៈមកលើយន្តហោះគ្មានមនុស្សបើក MQ9 របស់អាមេរិកដែលប្រហែលជាព្យាយាមធ្វើឲ្យវាមិនអាចមើលឃើញទិសដៅឬធ្វើឲ្យខូចហើយបានហោះហើរនៅពីមុខយន្តហោះរបស់ខ្លួនយន្តហោះគ្មានមនុស្សបើក MQ9 របស់អាមេរិកមួយគ្រឿងមានតម្លៃរហូតដល់32លានដុល្លារ គណៈប្រតិភូក្រុងមូស្គូបានលើកឡើងថាមិនមានការប៉ះទង្គិចណាមួយបានកើតឡើងនិងបានស្ដីបន្ទោសចំពោះការហោះហើររបស់យន្តហោះអាមេរិកសម្រាប់ឧប្បត្តិហេតុនេះក្រសួងការបរទេសរុស្ស៊ីបានផ្ដល់ព័ត៌មានផ្សេងគ្នាពីភាគីអាមេរិកឲ្យអគ្គរដ្ឋទូតរបស់ទីក្រុងមូស្គូប្រចាំនៅវ៉ាស៊ីនតោនបាននិយាយថា ប្រទេសរបស់លោកចាត់ទុកឧប្បត្តិហេតុនេះជាការបង្កហេតុដែលពាក់ព័ន្ធទៅនឹងយន្តហោះគ្មានមនុស្សបើង MQ9 របស់សហរដ្ឋអាមេរិកនិងយន្តហោះចម្បាំងរុស្ស៊ី Su-27 ក្រសួងបានរៀបរាប់ថាយន្តហោះចម្បាំងមកពីกองកម្លាំងការពារដែនអាកាសរបស់ខ្លួនបានព្យាយាមកំណត់អត្តសញ្ញាណយន្តហោះគ្មានមនុស្សបើងដែលក្រសួងអះអាងថាកំពុងធ្វើដំណើរឆ្លុះទៅកាន់ព្រំដែនរុស្ស៊ី